អេដមហេងសុគង្គអះអង្គថាក្រោយចូលឆ្នាំចិននឹងមានក្រុមវិនិយោគិនចិននិងក្រុមហ៊ុនអាមេរិកនៅចិនជាច្រើនមកបោះទុនវិនិយោគលើវិស័យជាច្រើននៅក្នុងប្រទេសកម្ពុជា។មន្ត្រីជាន់ខ្ពស់នៃក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តបានអះអង្គថានៅក្រោយពិធីបន់ចូលឆ្នាំចិនខាងមុខនេះ កម្ពុជានឹងមានវិនិយោគិនចិនរួមទាំងក្រុមហ៊ុនអាមេរិកនៅប្រទេសចិនក៏ដោយជាភ ්‍ය 우ទេចរជនជាតិចិននឹងចូលមកដើម្បីទិញចរនិងបណ្ដាក់ទុនវិនិយោគលើវិស័យអតិភិបជាច្រើននៅក្នុងប្រទេសកម្ពុជាតើមានកត្តាសំខាន់សំខាន់អ្វីខ្លះនាំឲ្យក្រុមវិនិយោគិនបរទេសទាំងនោះសម្លឹងឃើញកម្ពុជាក្នុងការចាប់យកឱកាសបណ្ដាក់ទុនវិនិយោគនៅក្នុងប្រទេសកម្ពុជាឯលោកក្រមការកិច្ចសាភូមិមាន Digital Khaim Borvi làm ăn rừng đi tôi từ từ Adam Heng Sokong Phó lãnh khách tí ca năng chịu nhận nhiệm vị กระทรวงឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តបានអះអាងថានៅក្រៅពិធីប៊ុនជួឆ្នាំចិនឆ្នាំនេះនឹងមានភឿតេសចចិននិងវិនិយោគកិនចិនជាច្រើនធ្វើដំណើរចូលមកកម្ពុជាដើម្បីកំសាន្តនិងសំឡឹងឱកាសវិនិយោគនៅកម្ពុជាបើតាមការអះអាងរបស់មន្ត្រីចាន់ខ្ពស់រូបនេះវិនិយោគកិនចិនទាំងនោះនឹងមកសិក្សា នឹងបោះទុនវិនិយោគលើវិស័យអតិភិបជាច្រើនដូចជាវិស័យកុំាន់សាលដែលមានទាំងវិស័យឧស្សាហកម្មវេជ្ជនាភ័ណ្ឌនិងឧស្សាហកម្មមន្ែងកាត់ដេនិងឧស្សាហកម្មបច្ចេកវិទ្យាជាដើមហើយក្រៅពីនេះពួកគេក៏អាចនឹងមានការបន្តទុនទៅលើវិស័យផលភិកម្មទេស្ចឧស្សាហកម្មយានយន្តនិងរតយន្តអក្សិនីផងដែរនេះបើតាមការគូកម្ចេះរបស់អាដាមហេញសុគុង វិទ្យុគណលោកអាចធ្វើការសិក្សាហើយនឹងអាចមានការប្រដាក់តុនទៅលើវិស័យជាច្រើនដែលក្នុងនោះគឺថាវិស័យជាអតិភិបនឹងគឺវិស័យកម្មន្តសាលបាទដែលជាឧស្សាហកម្មទាំងវាជាងណពន្ធនិងឧស្សាហកម្មដែលមិនមែនកាត់ដេបាទដែលនឹងអាចចូលមកច្រើនបូករួមទាំងប្រភេទឧស្សាហកម្មបច្ចេក័យខ្ជាមួយចំនួនផងដែរបាទក្រៅពីនេះគឺថាអាចការប្រដាក់តុនវិទ្យុទៅលើផ្នែកបាទផុសភារកម្មបាទឡូជីស្ទិកក៏ដូចជាបណ្ដាផ្នែកមួយចំនួន ពាក់ព័ន្ធជាមួយនឹងវិស័យទេសចរជាដើមហើយពេលលើហ្នឹងមានប្រភេទឧស្សាហកម្មបាទយិនយុនបាទបូករួមទាំងរដ្ឋជនអកិសនីបាទដែលជាយើងហៅថាជា new business opportunity សម្រាប់អ្នកវិនិយោគក៏កត់ក compong សម្លឹងមើលទីផ្សារនៅកម្ពុជារបស់យើងហើយក៏ដូចជាទីផ្សារនៅអសិបទាំងមូលដោយសារកម្ពុជារបស់យើងគឺជាភកីហត្ថលេខីនៃអសិបអញ្ចឹងគឺថានេះគឺជាកត្តាមួយដ៏សំខាន់ដែរដែលបណ្ដាវិនិយោគិនលោកមើលមកកម្ពុជារបស់យើងបាទ យើងជាដៃគូវិនិយោគសំខាន់របស់ប្រទេសចិនបាទយើងមាន FTA ជាមួយចិននឹងផងកូរ៉េផងបាទអូសបហើយនឹងប្រទេសអារ៉ាប់ឯជាដើមនោះបាទក្រៅពីវិនិយោគកិនចិនក៏មានក្រុមហ៊ុនអមេរិកនៅប្រទេសចិនចាប់អារម្មណ៍មកវិនិយោគនៅកម្ពុជាផងដែរនេះបើតាមការលើកឡើងរបស់អាដាមហេងសុគុងដែលបានបន្តថែមថាក្រៅពីពេលថ្មីថ្មីនេះអាដាមបានជួបជាមួយប្រធានសភារពាណិជ្ជកម្មអមេរិកប្រចាំប្រទេសចិនភីកខាងត្បូងដោយប្រធានសភារពាណិជ្ជកម្មនោះនេះបានលើកឡើងថា មានវិនិយោគិនអាមេរិកនៅចិនមួយចំនួនកំពុងស្វែងរកទីតាំងពង្រីកសក្តានុពលវិនិយោគនៅអាស៊ីអាគ្នេយ៍ហើយក្នុងនោះកម្ពុជាគឺជាជម្រើសមួយដ៏ល្អសម្រាប់បណ្ដាក្រុមហ៊ុនអាមេរិកនៅប្រទេសចិនទាំងនោះ ក្នុងការជ្រើសរើសដើម្បីវិនិយោគនៅឆ្នាំ2024និង2025ជាមួយគ្នានេះលោកបដាញ្ញាជួយជំរុញក្រុមហ៊ុនទាំងនោះឲ្យបានយ៉ាងហោចណាស់10%នៃក្រុមហ៊ុនសរុប2600ក្រុមហ៊ុននៅក្នុង AMCHAM SC ឲ្យចូលមកវិនិយោគនៅកម្ពុជាព្រះភូមិសាស្ត្រនយោបាយមួយក៏ជាកត្តាមួយដែលជំរុញឲ្យមានវិនិយោគកូនចិត្តត្រូវតែរកទីតាំងភូមិសាស្ត្រមួយសមស្របដើម្បីជំរុញនៅផលិតភាពនិង កํานានរបស់ខ្លួនអញ្ចឹងហើយគឺថាកម្មជាតិរបស់យើងគឺជាជំរឿមួយដ៏ល្អប្រសើរសម្រាប់រីនយូកិនចិនបាទដែលក្នុងនោះមិនមែនតែជំរឿសម្រាប់តាក្រុមហ៊ុនចិនទេតែថាថ្មីថ្មីនេះខ្ញុំទើបនឹងបានជួបជាមួយនឹងបាទប្រធានសាភិបនិកកម្មអាមេរិក ប្រចាំនៅចិនភីកខាងក្បូងបាទសាវឆៃណាក៏លោកបានលើកឡើងដែរថាវិនិយោគិនអាមេរិកជាចំនួននឹងរកទីតាំងនៅក្នុងអាស៊ីអាគ្នេយ៍របស់យើងហើយនៅក្នុងនោះគឺកម្ពុជារបស់យើងគឺជាជំរឹះមួយដ៏ល្អតើបណ្ដាក្រមហ៊ុនអាមេរិកនៅប្រទេសចិនហ្នឹងនឹងជ្រើសរើសដើម្បីមកវិនិយោគនៅក្នុងឆ្នាំ2024និង2025កម្ពុជាបាទបើតាមអ្នកណែនាំពាក្យរូបនេះក្រៅរដ្ឋាភិបាលកម្ពុជាបានចេញទៅតិយមួយនៅក្រៅប្រទេសនិងដាក់ចេញនៅយន្តការនានាក្នុងការតែងអ្នកវិនិយោគ ពប3ច្បាប់វិនិយោគថ្មីរបស់កម្ពុជាដែលមានភាពតាក់ទាញផងនោះធ្វើឲ្យវិនិយោគកិនបរទេសជាច្រើនបានសម្លឹងឃើញកម្ពុជាក្នុងការបោះទុនវិនិយោគហើយកត្តាសំខាន់សំខាន់ដែលធ្វើឲ្យវិនិយោគកិនបរទេសជាពិសេសវិនិយោគកិនចិនអាចមកបោះទុនវិនិយោគនៅកម្ពុជាជាបន្តបន្ទាប់នោះត្រូវបានអាដាមហេងសុគុំអះអាងថាគឺដោយសារប្រទេសកម្ពុជាមានបរិយាកាសធុរកិច្ចល្អមានសកសន្តិភាពនិងមានទីតាំងភូមិសាស្ត្រល្អនៅចំកណ្ដាលនៃតំបន់អាស៊ានជាដើមម្យ៉ាងទៀត កម្ពុជាមានមហិច្ឆតាប្រែក្លាយខ្លួនទៅជាមជ្ឈមណ្ឌលផព្ភេកកម្មសម្រាប់អាស៊ានទាំងមូលនិងមានកម្រងប្រជិកហ្វុនណុនដៃជោដែលនឹងជួយលើកកម្ពស់ការតបជອບផ្នែកផព្ភេកកម្មរវាងកម្ពុជាជាមួយប្រទេសក្នុងតំបន់និងពិភពលោកឲ្យកាន់តែប្រសើរឡើងថែមទៀតលើកទីនេះភាពល្អប្រសើរនៃវិស័យហេដ្ឋារចនាសម្ព័ន្ធប្រព័ន្ធទឹកភ្លើងមានដំឡៃសំរុំនិងការមានកម្លាំងពលកម្មចំនួនគ្រប់គ្រាន់ក៏ជាកត្តាសំខាន់ក្នុងការធានាវិនិយោគកិនបរទេសមកកម្ពុជាផងដែរ